បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយអំពីប្រទេសកាតាប្រទេសកាតាដែលមានឈ្មោះជាផ្លូវការថារដ្ឋកាតាគឺជាប្រទេសមួយស្ថិតនៅតំបន់អាស៊ីខាងលិចប្រទេសនេះបានគ្របដណ្ដប់លើឧបទ្វីបកាតាទាំងមូលដែលមានទីតាំងនៅតំបន់ឆ្នេរសមុទ្រភាគអេសាននៃឧបទ្វីបអារ៉ាប់ហើយវាមានព្រំដែនគោកតែមួយគត់ជាប់ប្រទេសអារ៉ាប៊ីសាអូឌីតនៅភាគខាងត្បូងចំណែកឯទឹកដីទាំងប៉ុន្មានរបស់វាត្រូវបានហ៊ុំព័ទ្ធដោយឈូងសមុទ្រប៉ែកប្រទេសកាតាត្រូវបានបំបែកពីប្រទេសបារ៉ែនដោយឈូងសមុទ្របារ៉ែនដែលជាច្រកនៃឈូងសមុទ្រប៉ែករាជធានីរបស់កាតាគឺទីក្រុងដូហាដែលត្រូវជាទីតាំងរបស់ប្រជាជនជាង 80% នៃប្រទេសនេះប្រទេសកាតាមានផ្ទៃដីសរុប 11,571 គីឡូម៉ែត្រការ៉េដែលមានចំនួនប្រជាជនសរុប3,48,423 នាក់ហើយមានដង់ស៊ីតេប្រជាជន263នាក់ក្នុង1គីឡូម៉ែត្រការ៉េអ៊ីស្លាមសាសនាគឺជាសាសនាផ្លូវការរបស់រដ្ឋបើនិយាយពីចំនួនប្រជាជនម្នាក់ៗវិញពូជជាងគេបំផុតទី4នៅលើពិភពលោកកាតាត្រូវបានអង្គការសហប្រជាជាតិចាប់ចំណាត់ថ្នាក់ជាប្រទេសដែលមានការអភិវឌ្ឍមនុស្សនិងមានក្រុមមនុស្សអភិវឌ្ឍខ្ពស់បំផុតទី3នៅក្នុងពិភពអារ៉ាប់ពីជាប្រទេសសេដ្ឋកិច្ចប្រាក់ចំណូលខ្ពស់ដែលមានឧស្ម័នធម្មជាតិបំរុងនិងប្រេងបំរុងធំជាងគេទី3នៅលើពិភពលោកកាតាបានសន្និក្រមរាជវង្សតានីចាប់តាំងពីអង្គមហាក្សត្រម៉ូហាម៉េដប៊ីនតានីបានចុះហត្ថលេខាលើសន្ធិសញ្ញាជាមួយអង់គ្លេសនៅឆ្នាំ1868ដែលបានទទួលស្គាល់កាតាជាដែនដីដាច់ដោយឡែកពីអង្គភាពដទៃទៀតនៅក្នុងតំបន់បន្ទាប់ពីរួចពីនឹមត្រួតត្រារបស់អូតូម៉ង់កាតាបានក្លាយជាអាណាព្យាបាលក្រោមការគ្រប់គ្រងរបស់អង់គ្លេសនៅដើមសតវត្សរ៍ទី20ហើយក៏ទទួលបានឯករាជ្យនៅឆ្នាំ1971នៅសតវត្សរ៍ទី20កាតាបានលេចមុខចេញជាមហាអំណាចដ៏សំខាន់មួយនៅក្នុងពិភពអារ៉ាប់តាមរយៈធនធានដ៏ស្ដុកស្ដម្ភសម្បូរបែបរបស់ខ្លួនដូចជាប្រព័ន្ធផ្សព្វផ្សាយសកលដ៏ល្បីល្បាញមួយហៅថា AI J Syria ពានរង្វាន់បាល់ទាត់ពិភពលោកឆ្នាំ2022បានធ្វើឡើងនៅក្នុងប្រទេសកាតាដែលធ្វើឲ្យវាក្លាយខ្លួនជាប្រទេសអ៊ីស្លាមនិងអារ៉ាប់ដំបូងគេបង្អស់ដែលទទួលធ្វើជាម្ចាស់ផ្ទះនៃមហាព្រឹត្តិការណ៍បាល់ទាត់មួយនេះមិនតែប៉ុណ្ណោះព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2030ក៏នឹងប្រព្រឹត្តដំណើរការនៅក្នុងប្រទេសកាតានេះផងដែរនេះគឺជាចំណុចដឹងខ្លះៗដែលនិយាយអំពីប្រទេសកាតា